មាននឹងគឺដោយសារតែតម្លៃលិខិតឆ្លងដែននិងវីសាដែលយើងបានជំរាបជូននឹងប្រហែលថ្ងៃនេះឡើងដល់ជាង30000បាតមិនចឹងហ៎ជាង30000បាតចាឥឡូវនេះគឺធ្លាក់ថ្លៃហើយធ្លាក់ហើយដោយសារមានការប្រកាសរបស់ក្រសួងហាផ្ទៃក្រសួងហាផ្ទៃចាមានការចំណាត់ការរបស់ក្រសួងហាផ្ទៃអញ្ចឹងបន្តិចទៀតនាងខ្ញុំនឹងប្រកាសនៅសេវាតម្លៃធ្វើលិខិតឆ្លងដែនចាបាទឃើញទេបងប្អូនប្រជាពលរដ្ឋឃើញទេការចូលរួមឈឺឆ្អាលរបស់ប្រិយជំនិត TNM ក៏ខ្ញុំមិនថាគុណសម្បត្តិអីតែខ្ញុំណាស់គឺគុណសម្បត្តិគឺបណ្ដាផ្សព្វផ្សាយសារព័ត៌មានទាំងអស់គុណសម្បត្តិភេទទាំងអស់ដែលគាត់ឈឺឆ្អាលទៅនឹងរឿងពលករបាទឆ្លងដែនឈឺឆ្អាលទៅលើតម្លៃប៉ាសពតឈឺឆ្អាលទៅលើសុខទុក្ខខ្មែរដូចគ្នាបងដឹងថាការបាត់ខលមកដើម្បីបាត់បញ្ចេញនៅទស្សនៈឬក៏ឈឺឆ្អាលពីពួកគាត់ធ្វើឲ្យដាក់ដឹកនាំខាងលើដែលគាត់មិនបានដឹងចាឬក៏ពេលខ្លះជារបាយការណ៍ខ្ចលបាទទៅលើក៏មានដែរអូអាដាមបាទលោកប្រធានកាំងក្រោមល្អណាស់មិនមានរឿងអ្វីទេហើយយើងដោះស្រាយដោយរលូនហើយបងប្អូនប្រជាពលរដ្ឋលោកណាបាទលោកបានដឹងប៉ុន្តែកុំភ្លេចណាបងបងមន្ត្រីមួយចំនួនធានអឹមសុំផ្ដាំសម័យនេះគឺសម័យ Facebook សម័យ Facebook អញ្ចឹងបងបងធ្វើអីកណ្ដោយក៏បាទលេចលឺដល់បងប្អូនប្រជាពលរដ្ឋក៏លេចលឺដល់មន្ត្រីថ្នាក់លើដែរចាចឹងពីម្សិលមិញខ្ញុំចាំថាសម្ដេចកាឡាហោមសខេងលោកបានបញ្ជាឲ្យបាទបើកច្រកទាំងអស់មកណាបន្ទាប់ពីធានអង្គធ្វើការផ្សាយម្ដងហើយម្ដងទៀតបងប្អូនគាត់ខមមិនគាត់ខលម្ដងហើយម្ដងទៀតដំណឹងឲ្យយើងទទួលបានគាត់ចិត្តតែម្ដងសម្ដេចកាឡាហោមសខេងបញ្ជាឲ្យបើកទាំងអស់ណាគុំលំអៀងមន្ត្រីតាមព្រំដែនលោកគុំលំអៀងណាបើបិទបិទទាំងអស់ទៅបើបើកបើកទាំងអស់ទៅបិទមកចម្រៀងយកលេះថាមិនចង់ឲ្យមានការហោចូលនៅពលករខុសច្បាប់ចុះមកចម្រៀងទៀតមិនក៏មិនបាច់អញ្ចឹងសម្ដេចបកកាច់បាំងទាំងអស់ឥឡូវនេះបាទពីបងប្អូនប្រជាពលរដ្ឋជាពិសេសហ្នឹងបងបងនៅក្នុងប្រទេសថៃក៏ដូចជាបងបងដែលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញលោករអ៊ូរត់នឹងតម្លៃប៉ាសពតនិងតម្លៃផ្សេងផ្សេងទៀតឥឡូវនេះមានព័ត៌មានល្អជួយជូនបងប្អូនប្រជាពលរដ្ឋជាបន្តទៀតដោយកញ្ញារៀងសៃតែម្ដងចាសង្ឃឹមថាសេចក្តីប្រកាសនេះគេហៅថាមានប្រសិទ្ធភាពណាកុំឲ្យសម្ដេចខាងក្រសួងប្រកាសហើយប៉ុន្តែកន្លែងធ្វើលិខិតឆ្លងដែននៅតែអនុវត្តមិនបានដោយអ្វីដែលសេចក្តីប្រកាសរបស់ក្រសួងមកផ្ទៃជាវាងធ្វើឲ្យបងប្អូនពលករគាត់ខកចិត្តនិងអស់នៅទំនុកចិត្តចា៎អញ្ចឹងបាទដំណឹងថ្មីបំផុតដំណឹងថ្មីបំផុតបាទយោងតាមសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃសេចក្តីស្ដីអំពីការកំណត់ថ្លៃលិខិតឆ្លងដែនធម្មតាបានកំណត់តម្លៃដោយខាងក្រៅចឹងក្រសួងមហាផ្ទៃបានមកចេញនៅសេចក្តីប្រកាសខ្លួនហើយចឹងសូមមន្ត្រីនៅក្រៅអវាទគោរពនិងអនុវត្តណែនាំឲ្យបានល្អផងគុំថាបានទទួលហើយបានទទួលហើយគឺខាងក្រៅនៅតែដដែលចឹងតាក់តងនឹងបាទសេវារយៈពេល20ថ្ងៃតម្លៃ1ក្បាល100ដុល្លារអាមេរិកបាទ1ណាលើកទី1បាទថាថ្ងៃនេះសូមចាក់នៅវីដេអូឃ្លីបតិចមកទី2សេវារយៈពេល10ថ្ងៃតម្លៃ1ក្បាល150ដុល្លារទី3បាទរយៈពេល1ថ្ងៃគឺ200ដុល្លារអាមេរិកអញ្ចឹង20ថ្ងៃ100 10ថ្ងៃ150 1ថ្ងៃ200ដោយឡែកចំពោះពលករសាច្បាប់ទៅបំពេញការងារក្រៅប្រទេសតាមរយៈក្រសួងការងារត្រូវផ្ដល់លិខិតធ្វើដំណើរដោយឥតគិតថ្លៃដោយបាទអាករជាបន្ទុករបស់រដ្ឋឃើញទេបងប្អូនប្រជាពលរដ្ឋណាសម្រាប់ពលករចាគឺមិនគិតថ្លៃទេហើយតកតងទៅនឹងប្រាក់ចំណាយផ្សេងផ្សេងគឺជាចំណាយរបស់រដ្ឋអញ្ចឹងសង្ឃឹមថាដំណឹងនេះដឹងទៅដល់មន្ត្រីថ្នាក់ក្រោមហើយអនុវត្តយ៉ាងមានប្រសិទ្ធភាពចាហើយវាជាដំណឹងដ៏គួរឲ្យរីករាយមួយចាសម្រាប់បងប្អូនពលករដែលគាត់មានអ្នកខ្លះទឹកភ្នែកហូរស្រក់ដោយសារតែតម្លៃធ្វើលិខិតឆ្លងដែននិងវីសាផ្សេងៗតម្លៃរហូតដល់ជាង1000ដុល្លារឯណោះចាឥឡូវនេះគឺมันមានការគិតតម្លៃអីគេគិតតម្លៃផ្សេងៗទេมันមានការគិតតម្លៃសម្រាប់ពលករស្របច្បាប់ទៅបំពេញការងារក្រៅប្រទេសតាមរយៈក្រសួងការងារចា
ផ្ដល់លិខិតធ្វើដំណើរដល់កន្លែងទាំងនោះហើយបន្ទុកទាំងអស់គឺជារបស់រដ្ឋចាចាបាទជារបស់រដ្ឋនេះហើយដែលខ្ញុំតែងតែច្រៀងនៅបទលោកពូព្រាបសវត្តទឹកភ្នែកបងស្រក់មិនមែនគ្មានបញ្ហានៅពេលដែលពលកកក៏ស្រក់ទឹកភ្នែកចងចាំថាមិនមានមិនមែនតែគាត់ស្រក់ម្នាក់ឯងទេប្រិយមិត្តរបស់ធានអង្គក៏ចូលរួមស្រក់ជាមួយគ្នាខ្ញុំបាទរតនាក៏ចូលរួមស្រក់ជាមួយគ្នានៅពេលដែលបងស្រក់ទឹកភ្នែកហើយមានតម្លៃអ្នកសត្វតាជាតម្លៃរបស់បងប្អូនប្រជាពលរដ្ឋណាហើយក៏ជាតម្លៃអ្នកដែលបានតាមដានទស្សនាធានអង្គដែរគាត់សប្បាយចិត្តគាត់ថាខមមិនរបស់ខ្ញុំបានចូលរួមចំណែកមួយដល់ពលករនៅក្នុងប្រទេសថៃចា៎ទោះបីជាខ្ញុំមិនអាចណាជំនួយជាបាទអ្វីផ្សេងផ្សេងក៏ដោយប៉ុន្តែការខលចូលមកកាន់មជ្ឈមណ្ឌលធានអឹមណាការតេចូលការខមមិននិងការផុសផ្សេងផ្សេងរបស់បងប្អូនជាប្រវត្តិដែលលោកជួយស្អាតនិងពលករនៅក្នុងប្រទេសថៃពិតជាមានន័យចា៎ការចូលរួមជួយស្អាតនឹងផ្សេងផ្សេងពិតជាមានន័យទឹកណែចឹងសូមបាទផ្ដាំទៅបងប្រុសដែលកំពុងតែបាទផ្ដាល់ជាបាទទស្សនៈក៏ដូចជាការលើកឡើងសូមឲ្យមានការបន្ធូរបន្ថយណានៅ passport ឥឡូវនេះបានរបស់គាត់មែននេះបងប្រុសនេះចាពីតម្លៃ1000រហូតនៅសល់តែ100ទេឥឡូវចាចឹងបងប្រុសបាទទឹកភ្នែករបស់បងមរៀងដបរបស់បងមានតម្លៃហើយមានតម្លៃហើយហើយក៏អរគុណទៅដល់ក្រសួងមហាផ្ទៃដែរដែលគិតគូរទៅដល់សុខទុក្ខប្រជាពលរដ្ឋសង្ឃឹមថាមន្ត្រីពាក់ព័ន្ធចានឹងអនុវត្តឲ្យបានគ្រប់ជួននិងមានប្រសិទ្ធភាពមានតម្លាភាពកុំឲ្យក្រសួងក៏ប្រកាសតម្លៃប៉ុណ្ណឹងតែជាក់ស្ដែងបងប្អូនទៅធ្វើវាមានអាសេវាក្រៅផ្សេងផ្សេងណាផ្សេងផ្សេងដែលធ្វើឲ្យបងប្អូននៅតែទទួលនៅភាពលំបាកនៃជីវភាពដដែលចាអញ្ចឹងនៅពេលដែលធានាបានទទួលនៅដំណឹងបាទដ៏សែនល្អបាទពេកក្រៃហើយហើយក៏អរគុណមែនតែនបងរតនពិសិដ្ឋខមមិនរបស់បងរតនពិសិដ្ឋបាទធ្វើឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសក្នុងពលករគាត់ឃើញពលិថ្ងៃវិញហើយអញ្ចឹងបងខេមរិនបាទបងបងរិនអរគុណបងងៀមបាទតារាងបាទអរគុណបងបងទាំងអស់បាទអរគុណមែនតែនដែលបងប្អូនប្រជាពលរដ្ឋគាត់ចូលរួមជួយឆ្លាលហើយបាទថ្នាក់លើលោកបានឃើញហើយអញ្ចឹងណាបងប្អូនប្រជាពលរដ្ឋធានអំអត់ប្រកាន់ទេនិន្នាការនយោបាយມັນឆ្លាញ់ LDP ມັນឆ្លាញ់សម្ព័ន្ធມັນឆ្លាញ់ CNLP ມັນឆ្លាញ់ CPP ទេប៉ុន្តែឆ្លាញ់ទាំងអស់តែម្ដងចា៎អាចថាគណៈបាទទាំងអស់គឺជាខ្មែរតែមួយហើយតែងតែចង់ឃើញខ្មែរនឹងរីកចម្រើនទៅមុខដូចគ្នាដូចគ្នាអញ្ចឹងបើសិនជាខាងណាលោកធ្វើខុសបាទឬក៏លោកមាននៅចន្លោះប្រហោងធានអំសូមធ្វើការរិះគន់ហើយពេលខ្លះអញ្ចឹងណាកញ្ញារៀងស្អីអត់ដឹងទេថ្នាក់លើលោកអត់ដឹងទេសួរថាខ្ញុំមិនជឿថាថ្នាក់លើមិនដឹងទេប្រព័ន្ធ Facebook បាទគ្រប់ទីកន្លែងថាខ្ញុំមិនជឿថាលោកមិនដឹងទេលោកក៏ប្រើនៅ smartphone ដែរប៉ុន្តែចង់ជម្រាបជូនបងប្អូនប្រជាពលរដ្ឋបាទលោកមើលទៅ24ខាត់ក្រងហើយរឿងគ្រប់ទីកន្លែងណារឿងគ្រប់ទីកន្លែងពេលខ្លះណាទោះបីជាខ្ញុំប្រើប្រព័ន្ធ smartphone ណាប្រើប្រព័ន្ធ smartphone ក៏រឿងខ្លះខ្ញុំអត់ដឹងណាចា៎រហូតដល់មានលោកស្រុនប្រាប់រហូតដល់មានកញ្ញារចនាកញ្ញារាងស័យប្រាប់ថានេះលោករតនានេះមានបានដឹងរឿងនេះអត់ខ្ញុំថាឯងខ្ញុំអត់ដឹងទេរឿងកាលឡើងនៅក្នុងប្រទេសកម្ពុជាបងប្អូនប្រជាពលរដ្ឋគឺមានច្រើនសន្ធឹកសន្ធាប់ប៉ុន្តែបើសិនជារឿងណាដែលផ្ទុះធានាហ្មងបាទខ្ញុំធានាទេបាទរឿងខ្លះនៅក្នុងបណ្ដាញសង្គមវាសុខមិនមែនសុទ្ធតែជាអាចយកជាការបានឬក៏ជាការពិតទាំងស្រុង 100% ទេមិនមែនថារឿងនេះជារឿងមិនពិតទេណាប៉ុន្តែរឿងខ្លះនេះខ្ញុំយើងឃើញហើយថាបណ្ដាញសង្គម Facebook មានអ្នកខ្លះបង្ហោះរឿងមិនពិតរឿងប្រឌិតកើតឡើងរឿងយកពីស្រុកគេមកផុសថាស្រុកយើងក៏មានដើម្បីចង់បានការ like និង share នៅ page របស់ខ្លួនចា៎អញ្ចឹងតាក់ទងនឹងបងបងមួយចំនួនដែលខ្ញុំចង់លើកឈ្មោះនេះហើយគ្រាន់តែផ្ដាំ account របស់គាត់ណាគ្មានរូបអីមួយទេប៉ុន្តែគាត់កាន់ account ដកតែខ្ញុំឆែកមើលខ្ញុំឃើញខ្ញុំឆែកមើលខ្ញុំឆ្ងល់មិនក៏ខាងសម្ព័ន្ធហ្នឹងលោក comment មកអាក្រក់អាក្រក់ណាស់ខាងសម្ព័ន្ធណាដល់ពេលឆែកទៅមើលភ្លាមលោកហើយ
bạn rút ấy có nghĩa là khơi đã chua mùi cột chân miền này thà ta quạt phơ bạn nè là có trong bạn nè hoặc account PC ăn là PP dùng cơ chiết bạn chê cái kháng là account mới năng đó về chạy mơ tới ọt khơi mà đi không năng phòng năng chẳng cứ miền chôn ạ cả tệ môi chùm nuôn lô ọt đăng ta quạt cầm bông kết bị ấy chứ một rô quạt cứ đau bằng khôi kì nè cứ đau bằng khôi kì tèm đó mấy hai hàng sạc cái đấy đầm năng là o rồi phớp chất ta ai ai bom bom bị chưa bao đại cầm bông tam lan tôi sanh thiên âm lục bản khơi chỉ muốn khi mà rót thân em ăn tê nè mà sạc cái đấy bạn đặt màu bạc trong បងប្អូនប្រជាពលរដ្ឋឈឺឆ្អាលនឹងអ្វីដែលជាទឹកភ្នែកពលករនៅក្នុងប្រទេសថៃដែលគាត់មកធ្វើការដោយមិនមានការយកចិត្តទុកដាក់ពីមន្ត្រីមួយចំនួនខ្ញុំទទួលស្គាល់ថាមន្ត្រីមួយចំនួនលោកអត់យកចិត្តទុកដាក់មែនប៉ុន្តែមន្ត្រីមួយចំនួនលោកមានការឈឺឆ្អាលណាស់ដឹងថាលោកនៅខាងណាប្រៃវ៉ៃស្វ័យរៀងខ្ញុំអត់លុយទេគេចាប់ខ្ញុំមកហើយខ្ញុំអត់លុយទេយកលុយហៅប៉ៅរបស់លោកផ្ទាល់ណាបងយកដាក់ម៉ឺនមក20ម៉
មន្ត្រីមួយចំនួនហ្នឹងលោកធ្វើឲ្យខូចទាំងអស់តែម្ដងឥឡូវនេះបាទបងប្អូនប្រជាពលរដ្ឋតាខូចមួយហើយលោកចាប់ដើមមើលលើណាតាមន្ត្រីដែលលោកធ្វើមិនល្អនឹងហើយឃើញអត់ហេះនឹងហើយឃើញអត់ណាលោករិះគន់ទៅរាជរដ្ឋាភិបាលលោករិះគន់ទៅបាទថ្នាក់ដឹកនាំកំពូលកំពូលប៉ុន្តែបើយើងក្រឡេកមើលទៅបាទមន្ត្រីតែម្នាក់តែពីរនាក់នឹងសោះធ្វើឲ្យខូចឈ្មោះទាំងអស់តែម្ដងចឹងនៅពេលដែលបងប្អូនប្រជាពលរដ្ឋលោកបានឃើញយសានេះជឿជាក់ថាលោកសប្បាយចិត្តខ្ញុំក៏សប្បាយចិត្តដែរហើយជូនពរបងបងទាំងអស់ណាបាទឲ្យសុខសប្បាយបាទទៅធ្វើការបាទដោយមានច្បាប់ទាំងអស់ទៅកុំឲ្យបាទពិបាកបាទចាប់លើចាប់ក្រោមហើយសូមឲ្យសប្បាយទាំងអស់ហើយក៏សូមថ្លែងអំណរគុណធំធំតែម្ដងចា៎ដល់បាទក្រសួងមហាផ្ទៃចា៎អរគុណទៅដល់សម័យកលាហើយសូមឃើញដែលបានចេញនៅបញ្ជាបាទទៅកាន់ក្រសួងមហាផ្ទៃទៅកាន់ថ្នាក់ក្រោមជាមិនតាន់ព្រោះតែគាត់ឈឺឆ្អែលនៅសុខទុក្ខជាប្រវត្តិចាអរគុណមែនតើអរគុណសម្រាប់បានចាត់វិធានការភ្លាមភ្លាមតែម្ដងចាស្រ័យដើម្បីឲ្យមានការរៀបចំឡើងវិញនៅបញ្ហាទាំងនេះដែរបងប្អូនអូនថែចាទៅចុងក្រោយចង់ជម្រាបថាទឹកភ្នែករបស់បងមិនមែនស្រក់អត់បញ្ហាទេឥឡូវនេះមានការដោះស្រាយហើយលោកក៏សប្បាយចិត្តដែរបើសិនមកលោកបានលឺថាប៉ាសពតដល់ធ្វើដល់ថ្នាក់ហ្នឹងណាហើយ free សម្រាប់អ្នកស្រោចច្បាប់ទៀតណាមានដំណខ្លះខ្លះការធ្វើឯកសារធានាថាគាត់នឹងញញឹមបတ်មាត់មិនចិត្តទេបတ်មាត់មិនចិត្តទេអរគុណមែនតើមកពិធីអមក៏ពីប្រិយមិត្តរបស់ TNM ក៏ចូលរួមអរគុណដល់បាទថ្នាក់ដឹកនាំដែលលោកខិតខំប្រឹងប្រែងសម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសពលករបាទនៅក្នុងប្រទេសថៃតែម្ដងឥឡូវនេះបាទដោយសារតែពេលវេលាមានកំណត់ក៏មិនភ្លេចផងដែរនៅមជ្ឈមណ្ឌលកម្ម